ngày nay chỉ ngày tì mập hơi bầm bầm mập hơi bầm pí khai tổ lá chân pí pon mập hơi mùi nơi vừa lên là mong bầm buồn giúp mong nội tì krong mong rẻ mong bầm mùi lưng ghế nơi thằng ấy tì bầm phây bầm pí khai tổ là môn chạp đàm thuộc cả bị phía xôm xa nạp chùm riêng bị bót krom chùm nong chương thả mê riêng sau cơ nê tạc cam khám hẻ tên miên xùm lên đôi tỏ tên đi ពីបទចម្រៀងនេះមកសូមធ្វើការពិភាក្សាព្រឹត្តិការណ៍ដែលកើតមាននៅប្រទេសកម្ពុជាជាបឋមសូមបញ្ចូលគឺមានទស្សនៈអំពីគោលជំហរចំពោះគោលជំហររបស់គណៈបកសង្គ្រោះជាតិដើម្បីបញ្ជាក់ឲ្យច្បាស់ថែមទៀត បន្ទាប់ពីបាទកម្មរបស់សកម្មជនរបស់គណៈបានេះបានធ្វើប្រមាណថ្ងៃមុននេះចំពោះក៏បានធ្វើប្រមាណនេះលោកសំរងស៊ីដែលជាប្រធានស្ដីទីនៃគណៈបានេះត្រូវតែទៅសេលិខិតជាផ្លូវការបន្ថែមទៅទៀត ទៅប្រទេសចុះហត្ថលេខាទាំង11ប្រទេសហើយចំឡងជូនលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិជាដំណឹងជាមួយនឹងផងចង់បានគោលដំណងនៃជំហរបបបាតកោបបាតកម្មនេះគឺដើម្បីរបបជាធិបតេយ្យឲ្យកើតឡើងវិញ ដែលបកប្រជាជនកម្ពុជាបានរំលាយហើយចំពោះដែលបានរំលាយពលរដ្ឋខ្មែរដែលគ្រប់គ្រងគណៈបកនេះកន្លះនគររាប់លាននាក់ហើយយកបកតូចៗដែល
ពុំការមានការគ្រប់គ្រងពីពលរដ្ឋខ្មែរយកមកបោះឆ្នោតជាមួយ ហើយមួយទៀតសំណូមពរឲ្យអ្នកចុះហត្ថលេខាដាក់សម្ពាធទៅលើប្រជាជនកម្ពុជាឲ្យអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិមានដំណើរការ រួមបោះឆ្នោតនៅឆ្នាំ2022និង2023ដោយតម្លាក់ចោលការចោតប៉ាប្រឆាំងដែលជាការចោតជាផ្លូវនយោបាយទាំងអស់បើគណៈបកនេះនៅតែមានអ្នក ពុំកែកម្រិតរបស់ខ្លួនទេសូមរួមប្រជុំទាំង 18 ប្រទេសអ្នកចុះហត្ថលេខាទាំង 18 ប្រទេសដើម្បីដោះស្រាយបញ្ហាមានអ្នករបស់ប្រជាជននេះពុំនិងលោកសំនឹងស៊ីត្រូវទៅបំពេញកិច្ចការ បន្ទាប់ពីសកម្មជនទីច្រើនប្រទេសបានធ្វើបាតកម្មដើម្បីបញ្ជាក់ទំហោចំហោថ្មីឡើងវិញនៅថ្ងៃទី23តុលាទៅជាទីវាខួបទី30សិសាសិសា30ពុំគូតតាំងពីកិច្ចព្រមព្រៀងសន្តិភាពមកគឺ មានចំនួន30ឆ្នាំហើយគឺប្រជាជនបានរំលាយចោលហើយគ្មានគម្រិតណាមួយដែលកែប្រែវិញឲ្យមានភាពធូរស្រាលលុយឲ្យគណៈបកទាំងអស់បើកសេរីភាពឲ្យគណៈបកទាំងអស់ឡើងវិញពោះហើយដែលមានកិច្ចតាំងពីកិច្ចព្រមព្រៀងឲ្យបោះឆ្នោតលើកទី 1ឆ្នាំ1961កៅសិបបីមកគឺមានប្រកាសលកុះគ្នារហូតរហូតមានធ្វើរដ្ឋប្រហារឆ្នាំ1997តំណាក់តុងរ៉ាន់ឌិតជានាយករដ្ឋមន្ត្រីទី1តាមការសម្រុះសម្រួលគ្នានោះហើយដល់ទី បំផ្លាញទម្លាក់ចោលរំលាយគណៈបកសង្គ្រោះជាតិគឺថាគឺធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញដែលនងកិច្ចព្រមព្រៀងសន្តិភាពគឺថាមិនអោយធ្វើអ្វីខុសគឺរបបជាធិបតេយ្យមួយស្ថាប័នប្រមហាក្សត្រមួយក៏អោយទៅសាធុមិនត្រូវអោយប៉ះពាល់ទេ ប៉ុន្តែប្រជាជនបានធ្វើរដ្ឋប្រហារដោយកែរដ្ឋធម្មនុញ្ញខាងរបបជាតិបតីតែគេហាមឃាត់នោះហើយរំលាយគណៈបក្សសង្គ្រោះជាតិហើយរហូតមកដល់ពេលនេះមិនទាន់ដឹងខុសអីទេរំលាយគណៈបក្សសង្គ្រោះជាតិបានទៅហើយហើយត្រូវមតិអន្តរជាតិកលទោសយ៉ាងខ្លាំងទោះ កលទោសយ៉ាងខ្លាំងក្លានឹងសូមឲ្យអ្នកចុះហត្ថលេខាដាក់សម្ពាធទៅលើប្រជាជនមិនកែកម្រិតទេត្រូវកោះប្រជុំសូមឲ្យសំណូមពរឲ្យកោះប្រជុំចំពោះអ្នកចុះហត្ថលេខាទាំង 18 ប្រទេសដើម្បីដោះស្រាយបញ្ហានេះបាទ ហើយមួយទៀតគូសរសេរសម្បត្តិសមាគមអាស៊ានទាំង 10 ប្រទេសរួមទាំងប្រទេសវៀតណាមហើយប្រទេសចិនកុម្មុយនីស្តផងដែលជាអ្នកចុះលេខាដែរទោះបីប្រទេសចិនប្រយួនរុស្ស៊ីមិនអើពើរឿងនេះក៏ដោយក៏ត្រូវតែផ្ញើលិខិតទៅឲ្យ
ពួកសមាគមអាស៊ានគឺជាសមាជិកចុះលេខាហ្នឹងផងហើយចំពោះសមាគមអាស៊ីភិយាគ្នាទាំង 10 ប្រទេសគួរឲ្យតម្រង់ទៅសមាគមអាស៊ានទៅឲ្យគេដឹងឲ្យគេជួយធ្វើអន្តរាគមន៍រឿងនេះផងហើយតាមលក្ខន្តិកៈរបស់សមាគមអាស៊ានមានអ្នកយាយតែប៉ុន្តែអាចកំបាំងគេមិនបានអ្នកទូទៅមិនបានដឹងការពិតគឺថាសមាគមអាស៊ានគ្មានមិនមានដីថាអត់ជួយគ្នាទេគឺថាដោយការពារពលរដ្ឋពេលទឹកដីគេដើមទៅតែសមាគមអាស៊ានជួយគ្នាទៅវិញទៅមកហើយអ្នកទៅធ្វើការនៅប្រទេសណាមួយទៅប្រទេសនោះយកចិត្តទុកដាក់ដូចជាពលរដ្ឋរបស់ខ្លួន ហើយទៅតែផ្ដល់លទ្ធភាពឲ្យកម្មករបកកម្មករមានលទ្ធភាពធ្វើការនៅក្នុងប្រទេសខ្លួនបានគឺក្នុងលក្ខន្តិកៈនៃសមាគមអាស៊ានពេលនិយាយដូច្នេះគឺដូចជាពលរដ្ឋខ្មែរទៅធ្វើការនៅប្រទេសថៃថៃទៅយកចិត្តទុកដាក់ដូចជាពលរដ្ឋរបស់ខ្លួនគឺថាឲ្យជួយខាងសមាគមអាស៊ានឲ្យជួយគ្នាទៅវិញទៅមកគឺមាន លក្ខណ្ឌកៈរបស់សមាគមអាស៊ានមានយេចែងចឹងបងឯកាពេលទឹកដីរបស់ខ្លួនឲ្យជួយគ្នាទៅវិញទៅមកមានអត់ជួយសោះទេបងមានលក្ខណៈលក្ខណ្ឌកៈច្បាស់លាស់ដូច្នេះទៅសរសេរលិខិតទៅសមាគមអាស៊ានឲ្យជួយដោះស្រាយបញ្ហាប្រទេសកម្ពុជាដូចជាប្រទេសភូមាគឺទេគុំមេក៏គេចាប់អារម្មណ៍ដែរបងដូចជាការ រំលឹកគណៈបក្សសង្គ្រោះជាតិហើយចាត់គណៈបកនេះដាក់គុកដាក់ច្បាប់ហ្នឹងក៏ឲ្យសមាគមអាស៊ានជួយធ្វើអន្តរាគមន៍ដល់បពាជិជនរបស់ប្រទេសកម្ពុជាផងបងនឹងធ្វើការឲ្យគ្រប់ច្រកបងនឹងមួយមួយទៀតរឿងឯកជនទេគឺអ្នកវិភាគនយោបាយឯកជននេះពិនត្រូវតែនិយាយ លោកសំបូរបណ្ណារាតែថាជាសាស្ត្រាចារ្យសាស្ត្រាចារ្យដែលនៅមហាវិទ្យាល័យបញ្ញាសាស្ត្រសកលវិទ្យាល័យបញ្ញាសាស្ត្របោះលោកធ្វើបញ្ញាសាស្ត្រលោកកុលភេងបងលោកតាកុលភេង ថាបាននៅធ្វើការនឹងដឹងគាត់ឈប់ឲ្យដឹងប៉ុណ្ណឹងនៅពង្រៀនប្រវត្តិសាស្ត្រនោះសម្បូរបណ្ណាបញ្ញា និយាយគាត់ធ្វើបិទសុបរាងអន្តរជាតិបានសំភះបណ្ឌិតឆ្កួងជាឆ្កួងពុំបាននិយាយអំពីបពាជាជននំលេខណៈបពលេខណៈបសុង្គ្រោះជាតិនឹងបោះឆ្នោតខ្លាំងៗឡើយគឺថាលោកបណ្ណារាបញ្ញាសម្បូរបញ្ញា បញ្ហាចឹងពុកគាត់មិនបាននិយាយគឺថាបំបិតមិននិយាយដូចជានិយាយឲ្យតម្លៃទៅលើបពាជាជនដូចគ្មានខុសអីសោះគឺថាពិភពលោកទាំងមូលពងតកល់ទោះមិនក៏ខ្លួនមិនដឹងបពាជាជនរំលោភកិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងហើយបើទោះបីថាយក យោបញ្ហាខ្លះដាក់ក្នុងរដ្ឋធម្មនុញ្ញក៏ដោយដាក់មិនដាក់ក៏ដោយប៉ុន្តែរំលោភច្បាប់កិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងគឺរំលែកគណៈបក្សសង្គ្រោះជាតិរំលោភសិទ្ធិមនុស្សដែលអន្តរជាតិពិភពលោកទាំងមូលស្គាល់ទោសយ៉ាងខ្លាំងក្លាបំផុតហើយបោះឆ្នោតរំលែកហើយបោះឆ្នោតខ្លាំងៗ លោកដែលធ្វើពិសសម្បូរបាន
ពញ្ញាបញ្ញាចឹងឈ្មោះគាត់ពុំនិយាយបព្វជិជនឲ្យពុំនិយាយឲ្យបព្វជិជនឈប់រំលោភ